សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបគ្នាជាបន្តទៀតជាមួយនឹងព័ត៌មានថ្មីៗប្រចាំថ្ងៃគ្រួសារដែលមានសមាជិកឆ្លងជំងឺ COVID-19 រដ្ឋនឹងជួយបង់ថ្លៃទឹកភ្លើងចំនួន3ខែសម្ដេចតេជោបានថ្លែងយ៉ាងដូច្នេះតាមរយៈទូរទស្សន៍ជាតិកម្ពុជាកាលពីព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2021នេះថាសម្ដេចបានបញ្ជាក់ថារដ្ឋាភិបាលនឹងជួយបង់ថ្លៃសេវាទឹកស្អាតនិងថ្លៃអគ្គិសនីរយៈពេល5ខែចំពោះគ្រួសារដែលមានសមាជិកបាត់បង់ជីវិតដោយជំងឺ COVID-19 នៃព្រឹត្តិការណ៍សហគមន៍20កុម្ភៈហើយចំពោះគ្រួសារដែលមានសមាជិកឆ្លងជំងឺ COVID-19 រដ្ឋនឹងជួយបង់ថ្លៃទឹកភ្លើងក្នុងកម្រិតអបបរមារយៈពេល3ខែហើយត្រូវមានលិខិតបញ្ជាក់ឲ្យបានច្បាស់លាស់ជាមួយគ្នានេះដែរសម្ដេចក៏បានបញ្ជាក់ថានៅក្នុងថ្ងៃទី10ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលបានរកឃើញអ្នកផ្ទុកជំងឺ COVID-19 ជាង400ករណីដែលក្នុងនោះគឺមាននៅក្រុងភ្នំពេញខេត្តតាកែវស្វាយរៀងខេត្តព្រៃវែងកណ្ដាលនិងក្រុងព្រះសីហនុបាទប្រិយមិត្តអរគុណបាទនេះជាបាទព័ត៌មានបាទតកតងនឹងករណីប្រជាពលរដ្ឋក៏ដូចជាបងប្អូនដែលគាត់មានជំងឺ COVID-19 នៅក្នុងក្រុមគ្រួសារហ្នឹងបាទអញ្ចឹងទេរដ្ឋាភិបាលក៏ដូចជាខាងរដ្ឋនឹងជួយចេញថ្លៃទឹកភ្លើងបាទសេវាថ្លៃទឹកភ្លើងហ្នឹងបាទចំនួន3ខែបាទចំនួន3ខែហើយចំពោះសមាជិកគ្រួសារដែលគាត់បានបាត់បង់ជីវិតដោយសារតែជំងឺ COVID-19 បាទអញ្ចឹងទេខាងរដ្ឋនឹងជួយចេញថ្លៃទឹកភ្លើងបាទចំនួន5ខែបាទនេះគឺដើម្បីជួយកាត់បន្ថយបញ្ហាហិរញ្ញវត្ថុនៅក្នុងក្រុមគ្រួសារដែលគាត់ទទួលមរណភាពក៏ដូចជានៅក្នុងក្រុមគ្រួសារដែលគាត់ផ្ទុកជំងឺ COVID-19បានចឹងទេចំណូលនៅក្នុងក្រុមគ្រួសាររបស់គាត់នឹងត្រូវបានបន្ថយក៏ដូចជាត្រូវបានកាត់ផ្ដាច់ក៏ដូចជាត្រូវបានបាត់បង់បានចឹងទេខាងរដ្ឋលោកនឹងជួយធ្វើការបង់ថ្លៃទឹកភ្លើងបាទចំនួន5ខែចំពោះអ្នកបាត់បង់ជីវិតហើយចំនួន3ខែចំពោះគ្រួសារដែលមានផ្ទុកជំងឺ COVID-19 បាទបាទហើយករណីថ្មីថ្មីអំពីជំងឺ COVID-19 នៅក្នុងថ្ងៃទី11ខែមេសានេះបាទគឺក្រសួងសុខាភិបាលបានរកឃើញករណីផ្ទុកថ្មីចំនួន157ករណីបាទចំនួន157ករណីនៅក្នុងថ្ងៃទី11ខែមេសានេះបាទហើយចំពោះអ្នកដែលបាត់បង់ជីវិតបាទគិតមកដល់ថ្ងៃទី11មេសានេះគឺកើនឡើងរហូតដល់29អ្នកហើយបាទ29អ្នកហើយបាទបាទមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងទេបាទនៅឯប្រទេសហ្វីលីពីនបាទគឺករណីផ្ទុះជំងឺ COVID-19 នេះកាន់តែខ្លាំងមែនទែនបាទរហូតទៅដល់តាមមន្ទីរពេទ្យផ្សេងៗប្រកាសថាលែងទទួលអ្នកជំងឺហើយដោយសារតែពេញណាបាទនេះនៅឯប្រទេសហ្វីលីពីនបាទហើយដែលឡែកនៅឯប្រទេសកម្ពុជាយើងករណីនៃការផ្ទុះជំងឺ COVID-19 នេះក៏មានការកើនឡើងក៏កាន់តែខ្លាំងដែររាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាមន្ត្រីពាក់ព័ន្ធក្រសួងសុខាភិបាលសំណូមពរឲ្យប្រជាពលរដ្ឋទាំងអស់សារអនាម័យក៏ដូចជារសារនៅកម្លៀតក៏ដូចជាការប្រើប្រាស់ជាមួយនឹងទឹកសាប៊ូអកុលការពាក់ម៉ាស់ជាដើមបាទរួមសំជាមួយនឹងវិធានការនានាពីក្រសួងសុខាភិបាលបាទដើម្បីទប់ស្កាត់ធ្វើយ៉ាងណាឲ្យជំងឺ COVID-19 នេះកាន់តែតិចទៅបាទបាទអរគុណប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយការពារបាទពីយើងទាំងអស់គ្នាដល់យើងផ្ដើមឡើងពីបកគុំម្នាក់ទៅបកគុំម្នាក់ទប់ស្កាត់ការរីករាលដាលពីសហគមន៍មួយទៅសហគមន៍មួយពីភូមិមួយទៅភូមិមួយបាទអរគុណប្រិយមិត្តទាំងអស់គ្នាបាទជួបគ្នាជាបន្តទៀតជាមួយនឹងអត្ថបទសារព័ត៌មានថ្មីៗពី Channel Total HD ហើយកុំភ្លេចជួយចុចពាក្យថាជា Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទទាំងក្នុងនិងក្រៅប្រទេសបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។